បាទសូមជម្រាបសួរលោកអ្នកបងប្អូនសាជាថ្មីម្ដងទៀតសម្រាប់មេរៀនក៏ដូចជាចម្រៀងជាបន្តបន្ទាប់ដែលគ្រូមហារិទ្ធខ្ញុំក៏ដូចជាសាលាតន្ត្រីមហារិទ្ធតែងតែយកចិត្តទុកដាក់សម្រាប់លោកអ្នកបងប្អូនក្នុងការស្រាវជ្រាវស្រឡាញ់ទាំងបច្ចេកទេសទាំងបទចម្រៀងផ្សេងៗផងដែរបាទនៅពេលនេះខ្ញុំនាំយកបទចម្រៀងគុណមើកង្ហារត្រូវខ្យល់បាទជាប្រភេទបទចម្រៀងរាំវង់បាទជាប្រភេទចង្វាក់រាំវង់ជាចង្វាក់ប្រពៃណីជាតិរបស់ផងយើងសម្រាប់លោកអ្នកបងប្អូនសម្រាប់ក្នុងការហាត់រៀនងាយស្រួលកំសាន្តនៅតាមគេហដ្ឋាននៃលោកអ្នកបងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលយូរសម្រាប់បទចម្រៀងគុណមើកង្ហារត្រូវខ្យល់ជាមួយនឹងខ្ញុំបាទបទចម្រៀងគុណមើកង្ហារត្រូវខ្យល់គឺជាបទចម្រៀងរាំវង់បាទដូចជាបទចម្រៀងមុនដែលលោកខ្ញុំបានបង្ហាញលោកអ្នកបងប្អូនប្រភេទចង្វាក់រាំវង់មានថាគឺយើងស្តង់ដារនៃចង្វាក់រាំវង់គឺចាប់ពី130 135 140ឡើងហើយបាទគឺចង្វាក់ប៉ុណ្ណឹងបានយើងអាចច្រៀងយើងរាំសប្បាយបានបើយើងចិត្តក្រោម70 80 90 100អីគឺយើងមិនមែនជាប្រភេទចង្វាក់រាំវង់ទេគឺយឺតមែនតើបាទអញ្ចឹងសូមណែនាំលោកអ្នកបងប្អូនឲ្យយល់ថាតើបទចម្រៀងចង្វាក់រាំវង់គុណមើកង្ហារត្រូវខ្យល់នេះគឺសង្កេតមើលអាក័រត្រឹមតែ3អាក័រទេដូចជាអាក័រដូអាក័រឡាមីនឺអាក័ររេមីនឺបាទដូចនឹងបទចម្រៀងមុនដូចជាចង្វាក់ holiday អញ្ចឹងដូចគ្នាបែបអញ្ចឹងយើងអាចលេង2បទនេះឬក៏3បទយើងជួបជុំហើយលីងចូលគ្នាក៏បានដែរបាទដោយសារបទចម្រៀងតង់ដូចគ្នាចង្វាក់ដូចគ្នាអញ្ចឹង melody ប្រហាក់ប្រហែលគ្នាអញ្ចឹងខ្ញុំសូមណែនាំលោកអ្នកបងប្អូនបាទណយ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 ទៀតគុណមើកង្ហារត្រូវខ្យល់យើងដល់កន្លែងនេះយើងដូរពោលសុងបាទដោយសារមាន melody របស់យើងនៅខាងក្រោមបាទចឹង note G នៅខាងក្រោម note sol ហើយយើងយកមេដៃខ្ទាស់ដើម្បីលេង note លើណយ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 ចឹងអុកតាវណយណយបាទតោះនេះលោកអ្នកបងប្អូនសូមម្ដងទៀតពេលដែលខ្ញុំធ្វើយូរទៀតលោកអ្នកបងប្អូនប្រកាសជាមានភាពងាយស្រួលក្នុងការតាមដានអញ្ចឹងសុំទៅជាមួយអាក័របាទអាក័រដូដដែលដូបាទដល់ឡើយនេះយើងចូលអាក័ររ៉េចូលអាក័រដូវិញបាទហើយបានឡាមីនឺអាក័រដូអាក័ររេមីនឺអញ្ចឹងលោកអ្នកបងប្អូនអាចសង្កេតថាហេតុផលអីបានជាយើងទម្លាក់អាក័រដូដែលព្រម melody របស់យើងវានៅតែកណោតដូមីសល់នៃអាក័រដូបើសិនបើវាធ្លាក់ណោតរ៉េអញ្ចឹងយើងមិនអាចនៅអាក័រដូបានទេយើងត្រឡប់ទៅជាអាក័ររ៉េមីនឺឬក៏ធ្លាក់រ៉េមីនឺបាទបើសិនបើណោតយើងធ្លាក់ណោតឡាយើងមិនអាចចូលអាក័រដូបានទេគឺយើងធ្លាក់អាក័រឡាមីនឺអញ្ចឹងដោយព្រោះខ្ញុំបានជម្រាបលោកអ្នកបងប្អូនថាបទចម្រៀងយើងមានត្រឹមតែ3អាក័រទេគឺអាក័រដូអាក
កល La minor និងអាកល Re minor បាទខ្ញុំចង់និយាយបទនេះមានថាយើងមានត្រឹមតែ3អាកលអញ្ចឹងសួរថាយើងមិនចាំបាច់មើលដៃឆ្វេងផងយើងទេគ្រាន់តែយើងគិតថាមួយ melody យើងនៅ note Re អញ្ចឹងយើងមិនអាចនៅអាកលដូឬក៏នៅអាកល La minor បានទេបាទយើងគឺចូលមកអាកល Re តើលោកអ្នកបងប្អូនអញ្ចឹងចំណុចខ្លះហាក់បីដូចជាឲ្យលោកអ្នកបងប្អូនគេថាងាយក្នុងការចាំមិនចាំបាច់ភ្នែកយើងម្ដងមើលដៃឆ្វេងម្ដងមើលដៃស្ដាំម្ដងងាកឆ្វេងងាកស្ដាំធ្វើឲ្យការលេងរបស់យើងមានអារម្មណ៍ថាយើងយឺតបាទអញ្ចឹងចំណុចនេះខ្ញុំចង់បង្ហាញទៅលើបច្ចេកទេសសម្រាប់នឹងការទម្លាក់អាកដៃឆ្វេងសុំម្ដងទៀតបាទអាកឡដូរហូតកូរ៉េចូលអាកដូរវិញបាទ La minor ឡើយនេះយើងចូលដល់វគ្គកណ្ដាលនេះយើងចូលអាក La minor អាកដូរចូល Re minor ចាំលោកអ្នកបងប្អូនមានអារម្មណ៍ថាហាក់បីដូចជាស្រួលចាំចឹងទៅយើងទៅជាមួយចង្វាក់ជាមួយគ្នាលោកអ្នកបងប្អូនតន់ទេបាទដោយសារបទចម្រៀងនេះខ្លីហើយក៏មានភាពងាយស្រួលសម្រាប់លោកអ្នកបងប្អូនសង្កេតមើលតាមដានរបៀបនៃការប្រើប្រាស់ម្រាមដៃផងដែរអញ្ចឹងយើងអាចទៅយឺតម្ដងទៀតទៅជាមួយនឹងអាកបាទអាកដូRe minor ចូលអាកដូរវិញ La minor បាទសូមអរគុណលោកអ្នកបងប្អូនសម្រាប់ការទស្សនានៅការរៀនបទចម្រៀងខ្លីៗងាយៗស្រួលៗដែលគ្រូមហារិទ្ធតែងតែយកចិត្តទុកដាក់សម្រាប់លោកអ្នកបងប្អូនសំខាន់នោះគឺបច្ចេកទេសហើយក្នុងបច្ចេកទេសនោះគឺយើងផ្ដោតទៅលើអក្សរភ្លេងជាមួយនឹងម្រាមដៃនិងសញ្ញាផ្សេងដើម្បីផ្ដល់ភាពងាយស្រួលលោកអ្នកបងប្អូនពេលលោកអ្នកបងប្អូនរៀនបទចម្រៀងផ្សេងលោកអ្នកបងប្អូនអាចយល់ពីបច្ចេកទេសទាំងអស់នោះអញ្ចឹងបានលោកអ្នកបងប្អូនសង្កេតឃើញគ្រូមហារិទ្ធចូលចិត្តតែបង្រៀនតែបច្ចេកទេសឲ្យលោកអ្នកបងប្អូនយល់ទៅលើផ្នែកខាងក្នុងនៃទ្រឹស្ដីនៃអក្សរភ្លេង
ដើម្បីឲ្យលោកអ្នកបងប្អូនបង្កើននូវភាពនៃការលេងបងប្អូនបើសិនបើលោកអ្នកបងប្អូនលេងមិនទៅមុខលេងមិនទាន់មានភាពរីកចម្រើនឬក៏មានចំណុចការខ្វះខាតណាមួយសូមខលឬក៏ឆាតមកគ្រូម៉ារិតដើម្បីឲ្យគ្រូម៉ារិតជាឱកាសក្នុងការជួយលោកអ្នកបងប្អូនក្នុងការរៀនលេងបទចម្រៀងផ្សេងៗជាមួយនឹងបច្ចេកទេសហើយសម្រាប់ខ្ញុំក៏មានថ្នាក់បើកបង្រៀនថ្នាក់អនឡាញសម្រាប់លោកអ្នកបងប្អូននៅឆ្ងាយដូចជានៅក្រៅប្រទេសឬក៏នៅតាមខេត្តដែលមិនអាចមកជួបខ្ញុំផ្ទាល់អាចរៀនតាមអនឡាញជាមួយខ្ញុំនឹងជួយលោកអ្នកបងប្អូនឲ្យយល់ពីបច្ចេកទេសរបៀបនៃការលេងអកកដងបាទដល់ពេលនេះគ្រូមហារិទ្ធសូមអរគុណសម្រាប់ការគាំទ្រ Channel Moharith Rin ក៏ដូចជា Channel ថ្មីនៃសិទ្ធិរៀនលេងផងដែរបាទសូមអរគុណសូមខន្តីបេទោសរាល់កំហុសឆ្គងពាក្យសម្ដីណាមួយពីខ្ញុំបាទសូមជម្រាប